ជំរាបសួរថ្ងៃនេះខ្ញុំបាននឹងធ្វើទឹកប្រហុកស្វាយខ្ចីជ្រេចជូនពុកម៉ែបងប្អូនទស្សនាកំសាន្តជាដំបូងយើងត្រូវដាក់អ្វីខ្លះដាក់ស្ករត្នោត2ស្លាបព្រាចូលទៅក្នុងខ្ទះហើយកូវាហើយបន្ទាប់ពីវាឡើងក្រហមដាក់ប្រហុកមួយចានចូលបន្ទាប់មកតែយើងត្រូវដាក់អ្វីទៀតដែរគឺយើងត្រូវដាក់ខ្ញីចូលមួយកូនប៉ែងបន្ទាប់ពីដាក់ខ្ញីចូលហើយយើងត្រូវដាក់អ្វីទៀតគឺយើងដាក់ខ្ទឹមសដែលយើងបកសម្បករួចហើយមួយកូនប៉ែងចូលទៀតរួចហើយយើងចាប់ផ្ដើមកូរត្រឡប់ឲ្យវាចូលចេញជាតិឈ្ងុយជាមួយនឹងប្រហុកហើយនឹងស្កររបស់យើងច្របល់ចូលគ្នាកូរចុះកូរឡើងបាចេបន្ទាប់ពីនេះត្រូវដាក់អ្វីទៀតនេះកំពុងតែកូរត្រឡប់វាស្ទើរតែរលួយអស់ទៅហើយត្រូវដាក់អ្វីគឺដាក់ប៊ីចេង2ស្លាបព្រាកាហ្វេចូលទៅក្នុងប្រហុករបស់យើងបន្ទាប់មកយើងត្រូវធ្វើអ្វីទៀតទៅយើងត្រូវកូរវាបន្តទៀតកូរថែមកូរហើយកូរទៀតលុះត្រាតែប្រហុកហើយនឹងគ្រឿងចូលគ្នាសັບរលួយអស់ទើបយើងឈប់កូរបន្ទាប់មកបើយើងយកប្រហុករបស់យើងទៅដាក់ក្នុងកន្ត្រងដើម្បីច្រាស់វាយកតែទឹកទុកកាក់វាកុំឲ្យវាចូលទៅក្នុងចានរបស់យើងហើយយើងធ្វើបែបហ្នឹងមកគឺយើងច្រាស់វាឲ្យស្អាតដោយយើងសំបីឲ្យវាអស់ពីកញ្ច្រែងរបស់យើងយកស្លាបព្រាទៅញីញក់កកូរវាសង្កត់វាដើម្បីឲ្យវាចេញទឹកកាន់តែច្រើនឡើងហាអញ្ចឹងទឹកប្រហុករបស់យើងមានក្លិនឈ្ងុយក្រោយពីយើងច្រាស់រួចហើយគួរឲ្យចង់ញ៉ាំខ្លាំងណាស់បន្ទាប់មកឥឡូវយើងត្រូវធ្វើអីយើងត្រូវដាក់ម្ទេសចូលទៅក្នុងទឹកប្រហុករបស់យើងរួចរាល់ហើយប៉ាចេនេះណាឯងមើលតើគួរឆ្ងាញ់ទេណាស្វាយខ្ចីជាមួយនឹងទឹកប្រហុកមានម្ទេសហឹសួរច្បងគាត់អាចចូលគប់ភ្ញាក់ផ្អើលដែរគាត់ថាស្វាយខ្ចីជាមួយទឹកប្រហុកអាជ្រូកធ្លាប់ញ៉ាំច្រើនដងរួចមិនអត់ហើយមើលអាជ្រូកញ៉ាំដល់ទៀតមើលឆ្ងាញ់របស់គេមែនសិស្សច្បង